អេយ៉ាងមិនចេះយ៉ាងយ៉ាងមិនទៅហើយលោកមហាក្លឹក មិនហើយ គាត់ស្លាប់បាត់ហើយក្រាបទូល ដោយសារដើមស្វាយនោះបានដុះចាក់ឫសទៅលើរូងពោះនាគរាជធ្វើឲ្យពឹសពោះនោះជ្រាបចូលពេញដើមស្វាយនិងផ្លែស្វាយបណ្ដាលឲ្យមានជាតិពឹសពុលក្នុងផ្លែស្វាយ អាស៊ីចង្រៃវាប៉ងសម្រាប់អញតាតែថប់ល្អអញមិនស្លាប់ដោយសេនាឆេះសាឡបងមុនទុកវាទៅសម្រាប់វាទៅ មកអង្គុយទៅនឹងសិនហើយអើយយាយអើយយាយយើងទាំងពីរអ្នកសពថ្ងៃនេះវាកាន់តែចាស់ជរាណាស់ទៅហើយទន្ទឹងចាំតែថ្ងៃស្លាប់ហើយវាក៏ក្រស្លាប់ទៀតបើលំបាកវេទនាយ៉ាងនេះតើយើងគួររស់នៅធ្វើអីទៀត មែនហើយតាអើយយើងមិនក៏ក្រស្លាប់ម្ល៉េះក្រលំបាកហើយកម្លាំងក៏កាន់តែខ្សោយធ្វើម៉េចនឹងអាចរក្សាដំរីស្ដេចបានល្អទៅ អើបើយើងចង់ស្លាប់ដូចគ្នាយ៉ាងនេះវាជាការល្អហើយណាយាយចាំខ្ញុំទៅលួចបេះស្វាយពុលរបស់ព្រះរាជាមកស៊ីម្នាក់មួយផ្លែទៅពិតជាស្លាប់យ៉ាងងាយហើយអញ្ចឹងយាយវានៅចាំខ្ញុំទៅនឹងហើយណា ចាខ្ញុំនៅចាំតាទៅចុះ ខ្ញុំទៅហើយណាយាយវាណា ឆ្ងាញ់ដល់ អឺអឺអឹមអឺ អឺ ពិតជាឆ្ងាញ់មែនអូឲ្យតែបានឆ្ងាញ់អញ្ចឹងទោះបីជាស្លាប់ទៅក៏មិនស្ដាយក្រោយដែរ មែនហើយតា អឺអឺ និយាយវាខ្ញុំដូចជាស្វាងភ្នែកហើយនេះ ខ្ញុំក៏ដូចគ្នាដែរតាយីតិចពឹសធ្វើទុកចិត្តដល់ពេលស្លាប់ជាដឹងតា ក្រោយមកពូនាគរាជនោះក៏បានលូនចេញពីក្នុងរូងក្រោមដើមស្វាយនោះទៅហើយមិនយូរប៉ុន្មានដើមស្វាយនោះក៏សាបរលាបពឹសដោយផ្លែស្វាយធម្មតាវិញប៉ុន្តែឥតមាននរណាដឹងឡើយក្រោយពីស្ដេចបានហាមមិនឲ្យនរណាទៅបេះផ្លែស្វាយនោះឆី ហើយតើរឿងនេះបញ្ចប់ដល់ចណាទៅ តាយាយទាំងពីរមិនស្លាប់ក៏ប្រែទៅជាក្មេងវិញហើយក្រោយមកដំណឹងនេះក៏បានលេចឮដល់ព្រះរាជាព្រះរាជាក៏បញ្ជាឲ្យតាយាយទាំងពីរមកជួប ណែលោកមហាសេនា ក្រាបទូល តើអ្នកទាំងពីរនេះដែលជាតាយាយចិញ្ចឹមដំរីស៊ីផ្លែស្វាយប្រែក្លាយពីចាស់ទៅជាក្មេងនោះ ពិតហើយព្រះអង្គគឺគេទាំងពីរអ្នកនេះហើយក្រាបទូល គួរឲ្យឆ្ងល់ដែរមិនក៏សេនាស៊ីផ្លែស្វាយនោះទៅពុលស្លាប់ឯតានឹងយាយប្រែក្លាយទៅជាក្មេងវិញ នេះប្រហែលជាដើមស្វាយនោះមានអាកំបាំងអីទីដឹងក្រាបទូល បើអញ្ចឹងលោកនាំគ្នាទៅពិនិត្យដើមស្វាយនោះទៅមើលតើមានអាចកំបាំងអីទៅ ទទួលព្រះរាជបញ្ជាក្រាបទូលពេលដែលសេនានាំគ្នាទៅពិនិត្យមើលក្រោមដើមស្វាយនោះក៏បានឃើញរូងពស់នាគរាជដែលពស់នាគរាជនោះបានវាចេញទៅបាត់ទើបព្រះអង្គទ្រង់មានវិបដិសារីយ៉ាងខ្លាំង សេកអើយសេកអញមិនគួរសម្លាប់ឯងដោយខ្វះការពិចារណាអញ្ចឹងសោះហើយរឿងនេះយើងបារម្ភខ្លាចក្រែងវាមិនខុសពីរឿងចៃមាយើងនេះមិនអីទេបើនាយទ្វារមិនព្រមបើកយើងទៅកាន់ទ្វារទិសដល់ទៀតគេមុខជាមិនហ៊ានរឹងទទឹងនឹងព្រះរាជបញ្ជាទេតោះឆាប់ទៅណែនាយទ្វារទិសដល់ប្រញាប់បើកទ្វារយើងឆាប់ឡើងព្រះរាជាត្រាស់បញ្ជាឲ្យយើងនាំអ្នកទោសនេះយកទៅប្រហារជីវិត ចុះអនអ្នកពេជ្ជឃាតរងចាំដល់ព្រឹកចុះយើងនឹងបើកទ្វារឲ្យតែយប់អាត្រិតយ៉ាងនេះយើងមិនបើកទ្វារឲ្យទេព្រោះវាខុសនឹងបទបញ្ជាតាំងពីបរមបុរាណមកតើបទបញ្ជារបស់លោកអាចធំជាស្ដេចផែនដីលោកមិនអាចប្រឆាំងបានទេណាព្រះរាជបញ្ជាមិនមាននរណាអាចប្រឆាំងបានទេតែព្រះមហាក្សត្រទ្រង់មានទសពិធរាជធម៌ហើយទសពិធរាជធម៌នេះកំណត់បានស្មើនឹងព្រះរាជបញ្ជាស្មើនឹងច្បាប់ដែលកំណត់ឲ្យនីទ្វាទាំងអស់គោរពសូមអ្នកពេជ្ជឃាតស្ដាប់ឲ្យច្បាស់យើងសូមប្រាប់អ្នកអំពីទសពិធរាជធម៌នោះវាមាន10ប្រការ1គឺទានៈជាការធ្វើអំណោយ2គឺសិលៈជាការរក្សាសិល5ហើយសិលទាំង5នោះគឺអនាតិបតាអត្តនេទានាកាមេសុមច្ឆាចារាមុសាវាសូរាមេរយមជ្ជបមាតឋានាប្រការ3គឺបរិច្ចាបរិច្ចាគឺជាការចំណាយព្រះរាជទ្រព្យទំនុកបំរុងប្រទេសជាតិ4អតិវៈមានសេចក្តីទៀងត្រង់5មតវៈមានសេចក្តីទន់ភ្លន់ស្លូតសុភាពរៀបសារ6តបៈការកាន់អបោសុទ្ធសិលតាមកាលកំណត់ម្ដងម្ដង7អកោធនៈមិនកំដៅក្រហាយដល់អ្នកដទៃ8អវិហិសាមិនបៀតបៀនអ្នកដទៃ9ខន្តិមានសេចក្តីអត់ធន់ហើយប្រការទី10គឺអវិរោធនៈមិនបំពេញលើធម៌និងលើច្បាប់ចំណុចទាំង10ប្រការដែលខ្ញុំបានបកស្រាយប្រាប់អ្នកទាំងអស់គ្នានៅក្នុងពេលនេះគឺជាទសពិធរាជធម៌របស់ព្រះមហាក្សត្រណាប្រការនេះហើយដែលយើងសម្រេចថាមិនបើកទ្វារឲ្យអ្នកយកអ្នកទូទៅសម្លាប់ទាំងកណ្ដាលជប់បែបនេះដោយគ្មានការជំនុំជម្រះឡើយល្អណាស់បើនាយទ្វារទាំង4ទិសពុំព្រមបើកទ្វារឲ្យដូច្នេះតើជាគិតយ៉ាងណាទៅយើងត្រូវតែទទួលគាល់ព្រះអង្គពីបញ្ហានេះតែយើងត្រូវរងចាំដល់ព្រឹកស្អែកសិនយើងមិនអាចទៅគាល់បរិជាទាំងយប់បានទេ តើមីយើងគេយ៉ាងម៉េចទៅហើយណោះអូលក្ខិណានតាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះអង្គអើនាងលក្ខិណាណាតើនាងមករកយើងមានការអីទាំងព្រឹកព្រលឹមដូច្នេះក្រាបទូលព្រះអង្គខ្ញុំម្ចាស់សុបិនមិនល្អសោះតើមានការបារម្ភគិតមកដល់បងមាយើងជាប្តីតើគាត់